លោកគ្រូពេទ្យឥឡូវខ្ញុំអាចភ្ជាប់ជាមួយទៀតលោកគ្រូអ្នកគ្រូជាអ្នកធ្វើការងារកិច្ចការមួយចំនួនរបស់ទេវតាហេតុអីបើសិនជាអ្នកទៅបន់ភិកច្រើនបន់ខ្ញុំឃើញមានរឿងអីផ្សេងៗតែបន់ភិកច្រើនតាពីធំធំទី 1 บาทប៉ុន្តែមានអ្នកខ្លះទៅបន់សុំឲ្យចាក់ទុយលេខទៅវិញសិនមានបន់សុំឲ្យជោគជ័យការងារ លោកក៏ដាក់មានញោមដាក់សារតាម Facebook មកសុំឲ្យអាត្មាប្រោះព្រំឲ្យកុំឲ្យឈឺប្តីជិគុណមានសង្ឃដីកាត្រឡប់ទៅវិញបើញោមឈឺញោមទៅពេលអាត្មាឈឺក៏ទៅពេលដែរអាយុវែងអាយុអីដោយសារពេកកូនកើតមកមិនស្លាប់ម្ដាយសុខភាពល្អដោយសារពេក dương dương thưa các như tế vật dương mình men tế vật thế tại dương thưa cái ca kia rồi bỏ tế vật đa lục rù nè rù đôi khi kê tập bắn thả ôi chốt chơi tại lục rù nè rù chỉ nhẹ bằng yên tăng bị cầm yên toàn là nâng miên xa mát tập hiệp chùm này đang khá bán ai thơ ca chốt chơi dân phía rực cách nâng ca khách khom là bỏ lục rù nè rù đại thả chi xin na ôi tế vật đa thơ ca kia tế vật đa không đây đâng อันนั้นคือการจับอารมณ์របស់ខ្ញុំព្រោះអ្នកទៅបន់វាច្រើនតែប៉ុណ្្នឹងសូមឲ្យសុខភាពល្អយុយឺនយូរហើយរស់ស៊ីមានបានធ្វើការងារជោគជ័យអញ្ចឹងសុខភាពគឺហោគូពេទ្យសមត្ថភាពចំណេះដឹងដើម្បីជោគជ័យក្នុងការងារគឺហោគូអញ្ចឹងលោកគ្រូអ្នកគ្រូទាំងអស់ទូទាំងប្រទេសខ្ញុំសូមលើកទឹកចិត្តទោះបីជា នៅក្នុងស្ថាប័នដែលមានទទួលជ័យលេខ2ឬមិនជ័យលេខ2ចំណុចខ្លាំងខ្ញុំសូមលោកគ្រូអ្នកគ្រូបន្តកិច្ចការទេវតានេះដើម្បីជួយប្រទេសជាតិនិងប្រជាជនយើងបូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀតថែអវើបូស្ត្រងក៏ទទួលបានមេដាយមាសគុណភាពល្អ 5 ឆ្នាំជាប់គ្នា